ការពារនៅជីវនេះក្រុង90ពេក90ពេក90ពេកទីតនឃើញណា90ពេក90ពេកទុកមួយសិនយកឱកាសបោះហើយក៏កាត់ចូលក្នុងមែនឡើយហុលគឺហុយចាប់មិនខ្លាចបាទកុំរីនេះបាទថាណាបាទខ្សែការពារបាទបំរើការពារមកពីសេវរៈមកម៉ាឡេស៊ីនោះកុំរីបច្ចុប្បន្ននេះនេះបាទគាត់ពីមូស៊ីញ៉ូទៅហើយក៏តែតិចអត់បញ្ហាសម្រាប់ក្លាកូទៅសូស៊ីញ៉ូអីយ៉ាកន្លែងនេះល្អមែនទេអាចបាទជាលេខខ្លីៗ21ទល់នឹង1ជាមួយនឹងមូស៊ីញ៉ូដោយបានជំរាបជូនមូស៊ីញ៉ូគេចង់បង្ហាញខ្លាំងណាស់នៅលើទឹកដីកម្ពុជាថាគេគឺជាខ្សែប្រយុទ្ធដ៏មុតស្រួចដ៏ឬក៏ភេរៈតាំងពីត្រង់នេះហើយយ៉ាប់ពេលបានអូសោបន្ទាប់គុំត្រីចាត់ទៀតអ្នកមកក្រោមវិញសិនឱកាសកាត់ចេញពីស្រាប់ឆ្វេងអត់អាចកាត់បានទៅអ្នកមកក្រោមបន្តិចបញ្ជូននៅខាងឆ្វេងក៏ទៅទេទេអាយក៏ទាត់ជើងឆ្វេងក្រៃទេត្រង់នេះបាទអត់ស្រួលទេបាទមិនអីទេបាទនេះវិញបោកបានវិញហើយកន្លែងនេះសនីជូន 100% ថាចូលហើយកន្លែងនេះគាត់មកចូលទីស្រាស្រា90ពេកអីទៅលោកគាត់នេះកំពុងតែចូលមកជាហើយជាបោកសុខីបាទខាងណាអញ្ចឹងបាទមើលមិនទាន់ច្បាស់ចាំមើលរូបភាពហាយឡាយហើយកៅសុភីក៏ប្រើបច្ចេកទេសរបស់ខ្លួនគាត់ទៅបាទគាត់បាទប្លោះគ្នានេះចាប់ងាយបានទេបើមិនជឿមើលមិនដល់ទេប្លោះគ្នាបាទចាប់បានដល់អាចដាក់ចូលក៏ចុងក្រោយផងណាហើយគេរាប់ទីរាប់រងកាត់តបាននេះងាយជាងនេះតលីខ្លីទេបើវាសាវាសាររកកាត់ចេញស្លាមអត់កាត់ទេគឺសិនយ៉ាងលើកជើងឆ្វេងទៀតបើស្រាស្រាំទៅសុំសាទៀតជឿធាក់មកកោសិនមកបាទមកក្រោមសិនហើយបាទវិជាបានហើយនេះបាទបញ្ជូនទៅកណ្ដាលខ្លែងនេះស៊ីសូហើយល្អមែនទេបាទខ្លែងនេះបាទសាទីបាទអត់ទាត់មកក្រោយវិញមកសាទីនេះញាក់នេះម៉ែនេះបាទបញ្ជូនវិញគឺថាអាចបាទក្នុងវាអត់ទម្លាក់មកតិចមួយជើងក្រៃក្រៃបញ្ជូនបន្តទៀតស្វះជើងបន្តិចប៉ុន្តែនៅតែអត់បញ្ហាគ្រប់គ្រងបាល់អូយព្រួលព្រួលកូនកាត់មកទៀតពួកគេធ្វើប្រចាំបានអស់គាត់គឺបានជោគជ័យឥឡូវពីបងឡើងវិញនេះឡើងមួយទៅនឹងមួយចូលមកក្នុងគំនិតស្រាប់បាត់លរុនបាត់លរុនបាត់លរុនមកខេសាទីវិញឲ្យវិញអូយបាទឥឡូវបញ្ជូនចូលជើងគេទៀតប៉ុន្តែអត់បញ្ហាអូយបាននៅតែចូលទូគាត់ដៅប្រសិទ្ធរុនបាទចូលជំនួសក្លាកូចនOlivera Don Lucas Martin Fatima Brass ជើងពីចម្ងាយត្រង់នេះបាទខ្ញុំឃើញការភាពច្រើនបាទបតក់មកកន្លែងនេះល្អមែនទែនបាទផតហើយសាទីសាទីអូខ្ញុកឬមួយក៏យ៉ាងណាញិចញិចមួយក្នុងប្រអប់ព្រោះណាសាទីទាត់អើយបាទពុកនឹងខ្សែការពារតាទីសាទីទៅគូម៉ារីយ៉ូរត់បានតើល្អមែនទែនបាទនៅរួមមួយជើងទៅទៀតហើយរត់មកគ្រប់ខ្លួនឯងណាស់មកហើយ
កម្មទីបាទបាទគាត់យកខ្ញុំតូចតែបាទជំនាញដូរបងគាត់ដឹងថានៅរត់នេះគាត់ជឿបាទឆ្វេងអញ្ចឹងនេះទីតស្ដាប់ទេវាឆ្វេងប្រសេយោមើលបាទដៃរបស់ជំនាញដូរវារឹងដែរសាត់ 3-1 ត្រៀមសម្រាប់ទៅបាល់បាល់កំពុងតែជាប់ជើងរបស់សាសាទីសាទីជួយសាទីចិត្តជួយលេងរបស់អត់ទេទេទឹកដីក្រុមធំឈុតជម្រើសជាតិលើកដំបូង